ជីវិតចំឡែករបស់គូស៊ីអូគូស៊ីស្ថាបនិកគូស៊ីគូស៊ីពាក្យបច្ចុប្បន្ននេះបញ្ចេញគំនិតនីម៉ូដទាន់សម័យខ្ពស់ភ្លាមនៅពេលដែលគេបានឮវាមានមនុស្សតិចណាស់ដែលមិនស្គាល់កាបូបប្រណិតនិងក្រុមហ៊ុនស្បែកជើងអ៊ីតាលីជាការពិតណាស់សព្វថ្ងៃនេះក្រុមហ៊ុនមានហាងប្រមាណ500នៅទូទាំងពិភពលោកនិងរកចំណូលបានជាង$10,000 លានក្នុងការលក់ជារៀងរាល់ឆ្នាំហើយនឹងគ្រួសារដែលនៅពីក្រោយថែមទាំងបានក្លាយជាប្រធានបទនៃកម្មវិធីទូរទស្សន៍និងខ្សែភាពយន្ត Hollywood ដ៏សំខាន់មួយប៉ុន្តែខណៈពេលដែលភាគច្រើនត្រូវបានគេស្គាល់អំពីម៉ាកនិងការកេងប្រវ័ញ្ចរបស់គ្រួសារគូស៊ីចន្លោះឆ្នាំ1960និង1990មានមនុស្សតិចណាស់ដែលដឹងអំពីបុរសដែលបានចាប់ផ្ដើមវាទាំងអស់គឺគូស៊ីអូគូស៊ីជីវិតដំបូងរបស់គូស៊ីអូគូស៊ីជីអូវ៉ាន់បាទីស្តាជីជីនតូដារីអូម៉ារៀគូស៊ីកើតនៅថ្ងៃទី26ខែមីនាឆ្នាំ1881នៅ Florence ប្រទេសអ៊ីតាលីគាត់គឺជាកូនប្រុសរបស់អ្នកផលិតស្បែកនៅក្នុងរដ្ឋធានី Tuscany ដ៏ល្បីល្បាញនៅពេលដែលក្រុមអភិជនអង់គ្លេសនិងជនជាតិអឺរ៉ុបដែលមានទ្រព្យសម្បត្តិផ្សេងទៀតនៅតែធ្វើដំណើររៀងរាល់រដូវក្តៅទៅទីនេះផ្ទះនៃអ៊ីតាលី Renaissance ដើម្បីទេសនាកំពូលមានសណ្ឋានក្រឡូមរបស់ Brunelleschi និងស្នាដៃផ្សេងទៀតនៃទសវត្សរ៍ទី15ឪពុករបស់គូស៊ីអាចលក់កាបូបស្បែកទៅអ្នកទេសចរទាំងនេះខ្សែក្រវ៉ាត់និងគ្រឿងបន្ទាប់បន្សំផ្សេងទៀតការពិតនេះគឺជាឥទ្ធិពលដំបូងដ៏សំខាន់លើគូស៊ីប៉ុន្តែគាត់មិនបានដើរតាមជំនួញគ្រួសារក្នុងវ័យយុវជនរបស់គាត់ទេផ្ទុយទៅវិញគូស៊ីអូបានចាក់ចេញពី Florence នៅពេលដែលគាត់នៅក្មេងហើយធ្វើដំណើរទៅកាន់ទីក្រុងឡុងរាជធានីនៃចក្រភពដ៏អស្ចារ្យបំផុតរបស់ពិភពលោកនៅពេលនោះនៅទីនោះគាត់បានទទួលការងារធ្វើនៅសណ្ឋាគារល្បីល្បាញមួយគឺ Savoy Hotel ជាដំបូងជាអ្នកលាងចាននៅក្នុងផ្ទះបាយមុននឹងធ្វើការឡើងទៅជាអ្នករត់តុបន្ទាប់មកជាអ្នកបម្រើឈរនៅមុខទ្វារក្នុងសណ្ឋាគារបន្តមកទៀតដោយមុខតំណែងជាអ្នកជញ្ជូនវ៉ាលីហើយចុងក្រោយជាជំនួយការចិញ្ចើរយន្តនេះគឺជាមុខតំណែងដ៏សំខាន់មួយនៅក្នុងសណ្ឋាគារដំបូងគេរបស់ពិភពលោកដែលមានចិញ្ចើរយន្តអគ្គិសនីជាច្រើនឆ្នាំធ្វើការនៅទីនេះគូស៊ីបានជួបជាមួយមនុស្សទាំងអស់ពីវិចិត្រករអ្នកអារម្មណ៍និយមជនជាតិបារាំងលោក Claude Monet ទៅអនាគតនាយករដ្ឋមន្ត្រីសម័យសង្គ្រាម Winston Churchill ដោយដែលគាត់បានធ្វើគាត់បានឃើញរសជាតិរបស់អ្នកមាននិងរបៀបដែលផ្លាស់ប្ដូរម៉ូដតាមពេលវេលាជាពិសេសកាបូបនិងវ៉ាលីការសង្កេតទាំងនេះគឺជាមូលដ្ឋានគ្រឹះនៃភាពជោគជ័យរបស់គាត់នៅពេលក្រោយគូស៊ីនៅហ្វាស៊ីសអ៊ីតាលីនៅដើមសតវត្សឆ្នាំ1920នៅពេលដែលគាត់បានឈានដល់ឆ្នាំទី40របស់គាត់គូស៊ីបានត្រឡប់ទៅអ៊ីតាលីវិញនៅ Florence នៃស្រុកកំណើតរបស់គាត់ក្នុងឆ្នាំ1921គាត់បានបង្កើតក្រុមហ៊ុនរបស់គាត់ឈ្មោះថាផ្ទះរបស់គូស៊ី House of Gucci ជាបឋមនេះគឺជាហាងលក់ទំនិញស្បែកតូចមួយ
ដែលដំណើរការជាលក្ខណៈគ្រួសារមិនខុសពីអ្វីដែលឪពុករបស់គាត់បានធ្វើកាលពីឆ្នាំមុនទោះជាយ៉ាងណាក៏ដោយគាត់បានចាប់ផ្ដើមគ្រួសារជាមួយប្រពន្ធរបស់គាត់អាយដាខាល់វេលីរួចហើយដែលគាត់បានរៀបការនៅឆ្នាំ1901ហើយជាការពិតកូនប្រុសច្បងរបស់គាត់អាល់ដូគឺជាក្មេងជំទង់រួចទៅហើយនៅពេលដែលហៅអោសគូស៊ីត្រូវបានបង្កើតឡើងក្រុមហ៊ុននេះទទួលបានជោគជ័យយ៉ាងខ្លាំងនៅ Florence ទោះជាយ៉ាងណាក៏ដោយភាគច្រើននេះត្រូវបានផ្អែកលើប្រវត្តិស្រមោលខ្លះសម្រាប់ទី1គូស៊ីអូគូស៊ីបានគាំទ្ររបបហ្វាស៊ីសរបស់ Benito Mussolini ដែលបានឡើងកាន់អំណាចនៅឆ្នាំ1922ក្រោយមកពួកហ្វាស៊ីសអ៊ីតាលីនឹងជាប់ពាក់ព័ន្ធជាមួយបកណាស៊ីប្រល័យពូជសាសន៍អាឡឺម៉ង់ហើយទំនាក់ទំនងរវាងគូស៊ីនិងពួកហ្វាស៊ីសអ៊ីតាលីគឺមិនសមហេតុផលទេគូស៊ីអូក៏បានបង្កើតរឿងនិទានដ៏ល្អិតល្អន់មួយអំពីប្រវត្តិផ្ទាល់ខ្លួនរបស់គ្រួសារគាត់នេះពាក់ព័ន្ធនឹងការអះអាងដែលថាគូស៊ីត្រូវបានចុះចេញពីគ្រួសារមេឌីជីដែលបានគ្រប់គ្រង Florence រវាងសតវត្សទី15និងទី18និងបានគាំទ្រ Florentine Renaissance ទេវកថានេះបានបង្កើតរូបភាពនេះ House of Gucci ដែលត្រូវបានផ្សារភ្ជាប់ជាមួយនឹងវណ្ណៈអភិជនដែលដំណើរការល្អសម្រាប់ទីផ្សារក្រុមហ៊ុននៅដើមដំបូងទោះយ៉ាងណាក៏ដោយវាគឺជាទេវកថាទាំងអស់ហើយការសិក្សាបានបង្ហាញថាគូស៊ីអូបានបង្កើតប្រវត្តិគ្រួសារទាំងមូលនេះនៅឡើយខណៈពេលដែលគូស៊ីអូអាចជាអ្នកកុហកដ៏ច្រើនគ្មានការសង្ស័យពីភាពជោគជ័យនៃប្រតិបត្តិការរបស់គាត់ទេនៅឆ្នាំ1938ហាង House of Gucci នៅ Florence ទទួលបានជោគជ័យយ៉ាងខ្លាំងដែលគូស៊ីអូបានពង្រីកហើយបានបើកអង្គភាពទី2នៅទីក្រុងរ៉ូមប៉ុន្តែមិនយូរប៉ុន្មានវិបត្តិបានកើតឡើងខណៈដែលអឺរ៉ុបបានធ្លាក់ចូលក្នុងសង្គ្រាមលោកលើកទី2និងទីផ្សារសម្រាប់អ្នករចនាកាបូបនិងវ៉ាលីផ្អាកមួយរយៈក្នុងពេលបណ្ដោះអាសន្នគូស៊ីចូលចិត្តផ្ទះម៉ូដផ្សេងទៀតជាច្រើននៅក្នុងប្រទេសអ៊ីតាលីនិងអាឡឺម៉ង់បានចាប់ផ្ដើមផលិតទំនិញស្បែកផ្សេងទៀតដើម្បីជួយសម្រួលដល់កិច្ចខិតខំប្រឹងប្រែងក្នុងសង្គ្រាមការពង្រីកក្រោយសង្គ្រាមការបញ្ចប់នៃសង្គ្រាមលោកលើកទី2មិនបានឃើញការរស់ឡើងវិញនៃសេដ្ឋកិច្ចរបស់អឺរ៉ុបអស់រយៈពេលជាច្រើនឆ្នាំការផ្ដល់អាហារូបត្ថម្ភនៅតែមាននៅក្នុងប្រទេសជាច្រើនរហូតដល់ចុងឆ្នាំ1949ហើយផ្ដោតលើការសាងសង់ផ្ទះឡើងវិញនិងអាជីវកម្មមុនពេលទីផ្សារអ្នកប្រើប្រាស់ណាមួយងើបឡើងម្ដងទៀតទោះយ៉ាងណាក៏ដោយទសវត្សរ៍ឆ្នាំ1950បានឃើញថាការរីកចម្រើនយ៉ាងខ្លាំងនៅពេលដែលសេដ្ឋកិច្ចនៅអឺរ៉ុបបានពង្រីកយ៉ាងឆាប់រហ័សជុំវិញដោយការបង្កើតធ្យូងថ្មអឺរ៉ុបនិងសហគមន៍ដែកថែបអ្នកនាំមុខនៃសហភាពអឺរ៉ុបសព្វថ្ងៃនៅពេលដែលកំណើនសេដ្ឋកិច្ចនេះបានកើតឡើង House of Gucci ក៏បានពង្រីកគូស៊ីអូត្រូវបានបញ្ចុះបញ្ចូលឲ្យធ្វើរឿងនេះដោយកូនប្រុសរបស់គាត់ដែលបានចូលរួមជាមួយគាត់ជាដៃគូអាជីវកម្មហើយមិនសូវមានការប្រុងប្រយ័ត្ននិងអភិរក្សនោះទេវាគឺជា Aldo Gucci ដែលបានរចនា logo G Gucci ទ្វេដងដែលល្បីល្បាញកាលពីឆ្នាំ
1933 តាមរយៈគាត់និងឥទ្ធិពលរបស់បងប្អូនប្រុសរបស់គាត់ហាងថ្មីមួយត្រូវបានបើកនៅទីក្រុងមីឡែនជាបេះដូងទំនើបនៃឧស្សាហកម្មម៉ូដនៅឆ្នាំ1951នៅខែបន្ទាប់ Aldo Rodolfo និង Vasco Gucci បានចាប់ផ្ដើមដាក់សម្ពាធលើឪពុករបស់ពួកគេឲ្យពង្រីកបន្ថែមទៀតហើយនៅឆ្នាំ1953ពួកគេត្រូវបានកំណត់ដើម្បីបើកហាងដំបូងរបស់ពួកគេនៅក្នុងទីក្រុងញូវយ៉កទោះជាយ៉ាងណាក៏ដោយ Guccio មិនដែលឃើញរឿងនេះទេខណៈដែលគាត់បានទទួលមរណភាពនៅថ្ងៃទី2 ខែមករាឆ្នាំ1953ក្នុងជន្មាយុ71ឆ្នាំជម្លោះជាបន្តបន្ទាប់ចាប់តាំងពីពេលនោះមកគ្រួសារ Gucci បានក្លាយទៅជាល្បីល្បាញសម្រាប់អាកប្បកិរិយារបស់សមាជិកគ្រួសារព្រោះវាល្បីល្បាញសម្រាប់ផលិតផលប្រណិតរបស់ខ្លួននាពេលបច្ចុប្បន្ននេះជម្លោះគ្រួសារកើតឡើងជុំវិញទ្រព្យសម្បត្តិរបស់រាជវង្សនិងការគ្រប់គ្រងរបស់ក្រុមហ៊ុនក្នុងរយៈពេលជាច្រើនទសវត្សរ៍បន្ទាប់ពីការទទួលមរណភាពរបស់ Guccio ល្បីល្បាញបំផុតក្នុងការធ្វើឃាត Mauricio Gucci ចៅប្រុសរបស់ Guccio នៅឆ្នាំ1995បន្ទាប់ពីអតីតភរិយារបស់គាត់ Patricia Reggiani បានជួលអ្នកវាយសម្លាប់គាត់លោក Mauricio បានធ្វើជាប្រធានក្រុមហ៊ុនអស់រយៈពេលជាច្រើនឆ្នាំចាប់ពីចុងទសវត្សរ៍ឆ្នាំ1980រហូតមកនៅតែគាត់បានប្រឈមមុខនឹងការរិះគន់ចំពោះការគ្រប់គ្រងខុសនិងចំណាយប្រាក់ច្រើនសន្ធឹកសន្ធាប់លើការសាងសង់ទីស្នាក់ការកណ្ដាលថ្មីនៅ Florence ប៉ុន្តែប្រហែលជាភាពចម្រូងចម្រាសទាំងអស់នេះអាចត្រូវបានគេព្យាករណ៍ថាបានផ្ដល់ឲ្យជីវិតដ៏ចម្លែករបស់ Guccio Gucci ខ្លួនឯងបុរសម្នាក់ដែលបង្កើតប្រវត្តិគ្រួសាររបស់គាត់ហើយត្រូវបានគេស្គាល់ថាជាអ្នកផ្សះផ្សាជាលំដាប់និងអ្នកបោកប្រាស់ដែលគាំទ្ររបបហ្វាស៊ីសរបស់ Benito Mussolini ពេលខ្លះការពិតគឺចម្លែកជាងការប្រឌិត